ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋអាមេរិកលោកតាប់តទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងស្រីនិចរួមជាមួយសហការីសូមគោរពនិងជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននៅកម្មវិធីផ្សាយសម្រាប់ថ្ងៃពុធ10កើតខែស្រាបឆ្នាំរកានព្វស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី2ខែសីហាគ្រិស្តសករាជ2017ជាកិច្ចដំបូងសូមអញ្ជើញលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានរដ្ឋាភិបាលលើកឡើងថាប្រព័ន្ធព័ត៌មានវិទ្យាកំពុងដាក់សម្ពាធលើវិស័យរដ្ឋបាលសាធារណៈនៅកម្ពុជាគោចបប្រកាសឲ្យគ្រប់គណៈបកដាក់លិខិតសុំធ្វើជាអ្នកសង្កេតការក្នុងការចុះឈ្មោះបោះឆ្នោតថ្នាក់ជាតិអត្ថបទចំណេះដឹងទូទៅស្ដីអំពីគុកនយោបាយភាគទី21ជាសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅនាទីស្វែងយល់ពីភាសាបាលីខ្មែរចា៎លោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មានរដ្ឋាភិបាលលើកឡើងថាប្រព័ន្ធព័ត៌មានវិទ្យាកំពុងដាក់សម្ពាធលើវិស័យរដ្ឋបាលសាធារណៈនៅកម្ពុជាលោកសុកសានរាយការណ៍ជូននៅព័ត៌មាននេះមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលលើកឡើងថាប្រព័ន្ធព័ត៌មានវិទ្យានាពេលបច្ចុប្បន្នកំពុងតែដាក់សម្ពាធយ៉ាងខ្លាំងទៅលើប្រព័ន្ធគ្រប់គ្រងរដ្ឋបាលសាធារណៈនៅកម្ពុជាដែលទាមទារឲ្យកម្ពុជាធ្វើកំណែទម្រង់វិមជ្ឈការឲ្យបានឆាប់ដើម្បីឆ្លើយតបទៅនឹងបញ្ហាដែលកំពុងកើតមាននេះប្រធានលេខាធិការដ្ឋានគណៈកម្មាធិការជាតិអភិវឌ្ឍតាមបែបប្រជាធិបតេយ្យលោកសុកសេដ្ឋាមានប្រសាសន៍ក្នុងពិធីបិទកិច្ចប្រជុំតាក់ទងនឹងស្ថានភាពរដ្ឋបាលក្រុងស្រុកកាលពីព្រឹកថ្ងៃទី1សីហាម្សិលមិញថារដ្ឋបាលសាធារណៈនៅកម្ពុជានាពេលបច្ចុប្បន្ននេះកំពុងរងសម្ពាធយ៉ាងខ្លាំងពីការអភិវឌ្ឍព័ត៌មានវិទ្យាដែលរៀបដាលទៅដល់ស្រុកក្រុងនៅតាមបណ្ដាខេត្តដែលទាមទារឲ្យមានការធ្វើកំណែទម្រង់វិមជ្ឈការឲ្យបានឆាប់លោកសកសិដ្ឋាថ្លែងបន្ថែមទៀតថាបច្ចុប្បន្នដោយសារប្រព័ន្ធព័ត៌មានវិទ្យាទូលំទូលាយនោះការងាររបស់អ្នករដ្ឋបាលសាធារណៈមិនទំនេរច្រើនដូចមុនទេដែលអ្នកទាំងនោះត្រូវធ្វើយ៉ាងណារត់ឲ្យទាន់សភាពការបើទោះបីជាការឆ្លើយតបរបស់រដ្ឋបាលសាធារណៈនៅកម្ពុជាមានគម្លាតឆ្ងាយពីតម្រូវការរបស់ពលរដ្ឋក៏ដោយតែរដ្ឋលេខាធិការក្រសួងមហាផ្ទៃរូបនេះលើកឡើងថាកម្ពុជានៅតែអាចផ្តល់សេវាសាធារណៈដែលអាចឆ្លើយតបទៅនឹងតម្រូវការទាំងនោះបានគណៈភាពរីកចម្រើននៃប្រព័ន្ធបច្ចេកវិទ្យានេះរដ្ឋាភិបាលកម្ពុជាកាលពីឆ្នាំ2013បានបង្ហាញជំហរក្នុងការបង្កើតច្បាប់ស្ដីពីអូក្រិដ្ឋកម្មតាមប្រព័ន្ធបច្ចេកវិទ្យាប៉ុន្តែសង្គមស៊ីវិលមើលឃើញថាច្បាប់នេះមានមាត្រាមួយចំនួនបានជំរិតនៅសិទ្ធិនៃការប្រើប្រាស់អ៊ីនធឺណិតនិងការបញ្ចេញមតិនៅលើអ៊ីនធឺណិតតែក្រសួងប្រៃសណីនិងទូរគមនាគមន៍អះអាងថាច្បាប់នេះកំពុងសិក្សាចងក្រងនៅឡើយតែសង្គមស៊ីវិលយល់ថារដ្ឋាភិបាលអាចនឹងបញ្ចេញច្បាប់នេះដាក់ឲ្យអនុម័តនៅមុនការបោះឆ្នោតឆ្នាំ2018ខាងមុខយ៉ាងណាក្ដីអ្នកជំនាញផ្នែកប្រព័ន្ធវិទ្យាលោកង៉ែតមូសេសង្កេតឃើញថាមានសមិទ្ធផលជាច្រើនរបស់រដ្ឋាភិបាលដែលកើតចេញដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់ពលរដ្ឋក្នុងវិស័យព័ត៌មានវិទ្យានេះលោកថារដ្ឋាភិបាលប្រើប្រាស់ប្រព័ន្ធនេះច្រើនបន្ទាប់ពីការបោះឆ្នោតឆ្នាំ2013មកតែការឆ្លើយតបទាំងនោះ
រហូតមកទល់នឹងពេលនេះហាក់មិនទាន់បំពេញតាមតម្រូវការរបស់ពលរដ្ឋឲ្យបានពេញលេញនៅឡើយជាមួយគ្នានេះដែរនាយកប្រតិបត្តិសម្ព័ន្ធគណនេយ្យភាពសង្គមលោកសុនជ័យយល់ថាការឆ្លើយតបពីរដ្ឋាភិបាលទៅនឹងតម្រូវការរបស់ពលរដ្ឋតាមប្រព័ន្ធព័ត៌មានវិទ្យានៅមានកម្រិតនៅឡើយដោយលោកមើលឃើញថាការសម្រេចចិត្តមួយចំនួនរបស់មន្ត្រីថ្នាក់ក្រោមនៅតែរងចាំបញ្ជាពីថ្នាក់លើដដែលខ្ញុំសុកសានវចុខ្មែរប៉ុស KPO រីកាពីភ្នំពេញកោជបោប្រកាសឲ្យក្រុមគណៈបកដាក់លិខិតសូមធ្វើជាអ្នកសង្កេតការក្នុងការចោះឈ្មោះបោះឆ្នោតថ្នាក់ជាតិលោកឈឹមកំត្រីជំរាបជូននៅព័ត៌មាននេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រកាសឲ្យគណៈបកនយោបាយនិងអង្គការជាតិអន្តរជាតិដាក់ពាក្យសូមធ្វើជាអ្នកសង្កេតការដើម្បីឃ្លាំមើលនឹងតាមដានការចោះឈ្មោះបោះឆ្នោតសម្រាប់ការបោះឆ្នោតថ្នាក់ជាតិនេះអាណត្តិទី6ក្នុងឆ្នាំ2018ខាងមុខសេចក្តីជូនដំណឹងរបស់កោជបោបានឲ្យដឹងថាចាប់ពីថ្ងៃទី1ខែសីហាឆ្នាំ2017ដល់ថ្ងៃទី14ខែមករាឆ្នាំ2018អង្គការជាតិអាចបញ្ជូនលិខិតទៅកាន់គូជបដើម្បីសុំដាក់អ្នកសង្កេតការឲ្យចូលរួមតាមដានការធ្វើបញ្ជីបោះឆ្នោតនិងការចុះឈ្មោះបោះឆ្នោតសម្រាប់យកទៅបោះឆ្នោតថ្នាក់ជាតិនាពេលខាងមុខបើតាមសេចក្តីជូនដំណឹងដដែលអង្គការជាតិនិងអង្គការអន្តរជាតិមានរយៈពេលចាប់ពីថ្ងៃទី1ខែសីហាឆ្នាំ2017ដល់ថ្ងៃទី21ខែមករាឆ្នាំ2018ដើម្បីដាក់ពាក្យសុំធ្វើជាអ្នកសង្កេតការសេចក្តីជូនដំណឹងខាងលើបានបញ្ជាក់ទៀតថាគណៈបកនយោបាយអាចបញ្ជូនលិខិតទៅកាន់គូជបដើម្បីសុំដាក់អ្នកសង្កេតការចាប់ពីថ្ងៃទី25ខែសីហាឆ្នាំ2017រហូតដល់ថ្ងៃទី14ខែមករាឆ្នាំ2018គូបញ្ជាក់ផងដែរថាពលរដ្ឋកម្ពុជាប្រមាណជាង2លានអ្នកទៀតតែមានអាយុចាប់ពី18ឆ្នាំឡើងទៅមិនទាន់បានចុះឈ្មោះបោះឆ្នោតដោយក្នុងនោះពលរដ្ឋដែលទៅរស់នៅនិងធ្វើការក្រៅប្រទេសមានជាង1លានអ្នកចាប់ពីថ្ងៃទី1ខែកញ្ញាឆ្នាំ2017នេះតទៅគូជបនឹងចាប់ផ្ដើមរៀបចំការចុះឈ្មោះបោះឆ្នោតសម្រាប់ការបោះឆ្នោតថ្នាក់ជាតិដល់ប្រព្រឹត្តទៅនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខ្ញុំឈឹមកំត្រីវិទ្យុខ្មែរប៉ុស KPR រាជការទីក្រុងភ្នំពេញស្ដាប់វិទ្យុខ្មែរប៉ុស លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីថ្មីស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជាចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះចាស់លោកដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីគុកនយោបាយភាគទី21អ្នកប្រដាល់ជើងឯកនៅកោះត្រឡាចខ្ញុំនៅកន្លែងដឹកយកបានជាង1ឆ្នាំលុះដល់ខែកញ្ញាឆ្នាំ1943បានឮដំណឹងថាមានមនុស្សទោសជាច្រើនចំនួន400នាក់ដែលគេបញ្ជូនមកពីព្រៃនគរក្នុងរវាង 2-3 ថ្ងៃនេះក្នុងចំនួននេះមានឈ្មោះយ៉សៅត្រឿងនិងម្នាក់ទៀតឈ្មោះយ៉បាតុងដែលជាអ្នកជើងឯកខាងប្រដាល់ឆើតល្បីឈ្មោះក្នុងដែនឥណ្ឌូចិនកាលពីដើមខ្ញុំធ្លាប់បានស្គាល់ជើងប្រដាល់ទាំងពីរអ្នកនេះដែលបានទៅប្រដាល់នៅក្រុងភ្នំពេញក្នុងឱកាសពិធីបុណ្យតាំងចម្រើនព្រះជន្មវស្សាព្រះករុណាកន្លែងប្រកួតនោះគេធ្វើត្រង់ដើមអំពិលមួយដើមដោយរងលខោនអ្នកអុកនៅជិតផ្ទះកំណើតខ្ញុំនៅផ្សារស៊ីញែកប្រហែល100ម៉ែត្រកន្លែងនោះឥឡូវគេសង់ផ្ទះថ្មអស់ទៅហើយហើយកាលពីឆ្នាំ1938ខ្ញុំបានទៅមើលការប្រកួតគ្នាឯងបាត់ដំបងរវាងអ្នកប្រដាល់ទាំងពីរនេះគឺជាតិសៀមមកពីបឹងកក់ខ្ញុំបានកោតសរសើរស្នៀតអ្នកទាំងពីរនោះថែមទៀតកាលចំនួននោះនៅស្រុកខ្មែរយើងក៏មានអ្នកប្រដាល់កីឡាជើងឯកដែរដូចជាឈ្មោះមីចនដៃឆាឆេងជាដើមឯដៃឆាឆេងពេលនោះជាសិស្សរបស់ខ្ញុំដែលបានហាត់វិជានេះនៅវាលមែនរាល់ល្ងាចរហូតដល់ខ្ញុំមានរឿងទៅកោះត្រឡាចតែម្ដងដៃឆាឆេងក្រោយមកក្លាយខ្លួនទៅជាអ្នកជើងឯកអន្តរជាតិខាងប្រដាល់នៅឥណ្ឌូចិនក្នុងឆ្នាំ1941ឆ្នាំ1942ហើយបានកាត់ទៅដាល់នៅហាណូយនិងព្រៃនគរជាដើមនៅពេលដែលដឹងថាអ្នកកីឡាទាំងពីរមកដល់កោះត្រឡាចហើយខ្ញុំនឹកបារម្ភក្នុងចិត្តថាម្ដងនេះអញពិបាកស៊ីវីហើយពីព្រោះសត្វតាជើងឆាតឆាតរបស់ជាតិយួនតែម្ដងលុះដេកកឹតដើរកឹតសពគ្រប់ទៅខ្ញុំក៏ចាត់បង្ហោះទៅស៊ើបសួរព័ត៌មានពីអ្នកទាំងពីរនេះ
តើនៅកន្លែងណាសប្ដថ្ងៃនេះនឹងសួរដំណើររឿងរ៉ាវរបស់វាតើមានរឿងអ្វីគេកាត់ទោសប៉ុន្មានឆ្នាំជាប់គុកបានប៉ុន្មានឆ្នាំហើយលុះទៅស៊ើបការអេក្រង់ក៏ត្រឡាចបានមួយថ្ងៃមួយយប់ទើបបង្ហោត្រឡប់មកវិញហើយផ្ដល់ព័ត៌មានថាពួកនេះបារាំងចាប់ដាក់គុកចំនួន6ខែមកហើយគេវាខ្លាំងណាស់ដោយចោទថាវាជាពួកកៅដៃប្រឆាំងនឹងបារាំងរូបរាងវានៅសំសួនជាអ្នកមានកម្លាំងពលាំងបរិបូរណ៍នៅឡើយសប្ដថ្ងៃវានៅគុកលេខ5ធ្វើការនៅរោងម៉ាស៊ីនភ្លើងឮដូច្នេះខ្ញុំគិតថានៅថ្ងៃណាមួយខ្ញុំនឹងទៅលបមើលពួកនេះឲ្យឃើញច្បាស់នឹងផ្នែកមិនខានសូមថ្លែងពីពួកយួនវិញគេនាំគ្នាដើរឃោសនាថាម្ដងនេះអានបាបុលពិបាកស៊ីអ្នកកីឡាករពីរនាក់នេះហើយដែលហេតុអ្នកទាំងពីរនេះជាកីឡាជើងឯកនៃប្រទេសឥណ្ឌូចិនជាតិយួនយើងមកជានឹងបានជ័យជំនះវិញមិនខានពួកជាតិយួនជាមនុស្សតូចនិងស៊ីវិលដែលខ្ញុំបានជួបតែងតែសាកសួរខ្ញុំថាម៉េចអានបាមុលម្ដងនេះមានផ្លូវឈ្នះអ្នកកីឡាថ្មីពីរនាក់នោះទេព្រោះអ្នកទាំងពីរនេះជាជើងឯកនៅប្រៃនគរនោណាក៏ស្គាល់ដែរខ្ញុំឆ្លើយថាចំណែកខ្លួនខ្ញុំវិញមិនហ៊ានអាកាទេត្បិតមិនទាន់បានសំដៃគ្នាមើលនៅឡើយប៉ុន្តែឲ្យខ្ញុំចាញ់មុនការប្រយុទ្ធនោះសុំទោសទៅចុះខ្ញុំមិនព្រមចាញ់ទេមានមេដំរត់ជាតិយួនជាច្រើនអ្នកបាននិយាយនឹងខ្ញុំថាគេអាណិតខ្ញុំណាស់ខ្លាចក្លែងស្លាប់អាសាអត់ការឲ្យសុំញុំគូប្រកួតតែម្ដងទៅខ្ញុំសង្កត់ពួកមេដំរត់ជាតិយួនទាំងនេះមិនស្គាល់សោះពុំដឹងជាគេអាណិតខ្ញុំដោយស្មោះបានជាគេឲ្យខ្ញុំសុំញោមមុនដូច្នេះដោយគេយល់ច្បាស់ថាខ្ញុំពិតប្រាកដជាមិនឈ្នះគូប្រយុទ្ធថ្មីមែនឬមួយក៏គេមានគំនិតបោកប្រាស់ឲ្យខ្ញុំសុំចាញ់មុនប្រយុទ្ធដើម្បីគេនឹងសប្បាយចិត្តលេងសើចក៏មិនដឹងប៉ុន្តែតាមខ្ញុំស្គាល់ចិត្តខ្លើមនៃលោកទាំងពីរមុនមកពុំមែនមានគំនិតក្រឡេកក្រឡឹកឡើយប្រហែលជាគេអាណិតខ្ញុំខ្លាចខ្ញុំស្លាប់មែនពីព្រោះជើងប្រដាថ្មីពីរនាក់នេះនៅទីក្រុងព្រៃនគរនោះជាតិយួនទាំងប្រទេសដែលចូលចិត្តខាងកីឡាប្រដាល់សឹងតែបានស្គាល់ឈ្មោះស្គាល់មុខគ្រប់គ្នាថាជាអ្នកល្បីពូកែទាត់ធាក់ដល់មានល្បីស្នៀតពូកែណាស់តែធាក់ដាល់ត្រូវគូប្រយុទ្ធម្ខាងហើយបើមិនក្អួតឈាមក៏គង់សន្លប់បាត់ស្មារតីដែរមានអ្នកខ្លះក្រោយពេលដាល់ទៅជាមនុស្សល្ងីល្ងើវិកលចរិតក៏មានដោយសារដៃជើងរបស់អ្នកទាំងពីរនេះធ្ងន់ណាស់ខ្ញុំនឹកភ័យខ្លាចដែរប៉ុន្តែនឹកឃើញថាការវៃវៃមិនត្រូវខ្លាចមុនពេលដែលសាកល្បងមើលនោះទេមួយទៀតធម្មជាតិយួនចូលចិត្តហ៊ានហ៊ូហេតប៉ុន្តែលោកខ្លាចវិញក៏ហ៊ូហេតដែរខ្ញុំដូចជំរាបមកហើយសូមមិត្តប្រយ័ត្នឲ្យមែនតែនកុំឲ្យចាញ់បោកជាតិនេះពួកវាចូលចិត្តនិយាយអួតពេកឧទាហរណ៍ដោយរឿងរកស៊ីចូលហ៊ុនគ្នាត្រូវយើងប្រយ័ត្នវាមានប្រាក់តែ10,000រៀលវានិយាយថាមានដើមទុនដល់ទៅ150,000រៀលបើគ្នាវាមានតែ10នាក់វាអួតបំភ័យយើងថាមាន100នាក់ឬ200នាក់ពិតប្រាកដបើយើងស្លឹកត្រចៀកសច្បាស់ជាចាញ់កលហើយម្យ៉ាងទៀតដូចជានៅពេលបច្ចុប្បន្ននេះដែលវាចូលមកវាយើងនៅកន្លែងណាមួយគ្នាវាមានតែ10នាក់ឬ20នាក់វានិយាយពន្លឺថាមាន100នាក់ឬ200នាក់សត្វតាមានអាវុធគ្រប់ដៃតែការពិតវិញគឺពួកវាមានគ្នាតែ4-10នាក់មានអាវុធ4-5ដើមប៉ុណ្ណោះប៉ុន្តែមានពេលខ្លះដែលវាក៏ហក់លែងកើតលែងបានផលវាក៏ត្រឡប់ទៅជាប្រាពាកពិតទៅវិញដែលនាំឲ្យយើងពិបាកក្នុងការស្ទង់គំនិតរបស់វាណាស់ហេតុនេះដើម្បីបញ្ជាក់ការពិតយើងត្រូវចាត់គ្នាទៅលបមើលផ្ទាល់ឲ្យច្បាស់ថាពួកវាតិចឬច្រើនមានអាវុធតិចឬច្រើនទើបយើងចាត់ការបានលទ្ធផលល្អកុំចេះតែជឿតតគ្នានាំគ្នាភ័យផ្អើលដូចជាទុនសាយភ្ញាក់នឹងផ្លែភ្នៅជ្រុះនោះសុភាសិតបុរាណបានប្រដៅថាកុំទុកចិត្តបរទេសប្រហែលបាត់ប្រយ័ត្នគង់ទើបត្រូវឲ្យយើងចងចាំឲ្យជាប់ជានិច្ចក្នុងចិត្តទើបយើងធ្វើការជាមួយជាតិយួនក្រឡេកក្រឡូចនេះបានថ្ងៃខែចេះតែកន្លងតែមុខជានិច្ចចូលដល់ខែធ្នូឆ្នាំ1943ខ្ញុំបានទទួលសម្បត្តិមួយច្បាប់ពីលោកទូទូអនុញ្ញាតឲ្យខ្ញុំទៅហាត់ដាល់សំដៃនៅឯទីក្រុងកោះត្រឡាចរាល់ថ្ងៃសៅរ៍នៅពេលល្ងាចម៉ោង15មុននឹងសំដៃឯកោះត្រឡាចខ្ញុំបានហាត់ម្នាក់ឯងនៅកន្លែងដឹកយកដើម្បីប្រងការຕົកតាមពីខែតុលាម្លេះខ្ញុំខំហាត់រហូតចូលប្រយុទ្ធតែម្ដងឥតមានភ្លេចភ្លាំងអ្វីឡើយនៅកន្លែងដឹកយកនោះជាកន្លែងគួរឲ្យចាប់ចិត្តក្នុងការហាត់កីឡាណាស់ដូចជាបាល់ខ្សាច់នៅលើភ្នំខ្សាច់ខ្ញុំហាត់ដាល់បាល់ខ្សាច់ពី30ទៅ40នាទីទើបខ្ញុំចុះទៅមាត់សមុទ្ររួចហាត់រត់តាមមាត់សមុទ្របាន1ម៉ោងទៅ1ម៉ោង30នាទីរួចហើយទើបចុះទៅក្នុងទឹកសមុទ្រឲ្យបានត្រឹមស្មា
ติบหัดดาลขนงตักสมดีดอยกได้แตงปีดาลตักสมดเอาละใบสมโป่งบานมาเผยเตอร์สามสิบนาทีหายกระดล้างตะเลอพนมสันมาดองตีดขนงก้ารถลาพนมสันนี้ได้ขยมแตงปีมีดงได้ตุ่มงนประห้าดับกิโลเนื้อได้มาคามาคามพองลูรถจอกรถล้างบานใบบุญบ่อเติบฉบสำราเถื่อตายอย่างนี้รอประเติบนอมอามีนกำลังเป็นบริโบบาดาดับตักก็สู่บ้านมันจะหัดได้ปนตายขนมเปดาเก๋เอาได้แต่ใบตักเตะขยมคำหัดดูชนะบานปีใบขายก็ล้างกำลังเป็นบริโบนะจำนายเนี่ยเกลาก็ตั้งปีเนี้ยจีกูประยุทธ์นู้เกอเอาวิหัดได้เนินดังกันไล่ขมีนกันไล่หัดสัวโดยกันไล่ขยมเตะคือวิหัดตะขนงกกบานทรัมแต่หลอดสายบากสายปนอตัวตัวตีนเหมือนบานบริโบเด็กมันสัวจีหัดนอมอโคยกำลังผ่องเตยลูดอทไงติดดับรัมขายธนูชนะมวยปอประบุรอยสายสบายเติบเกอเอาเยื่อสอบได้เนี่ยเนเปนุขยมบ้านเคยรูปเรียงหมกมอดกูประดาแตงปีเนี่ยจะมาให้บาสตรึงจากบันเทกอายุประหารสายสปีสายสบายฉน้ำจีเนประดาระบีโบราณเจิงแตงปีทมทมมีทมกปูจีงขยมอายุบาตองเวงรูกเรียงมูตีจีงขยมบันเทกตายอบาตองดาวชนะสาตรึงเรียงระหารหุ่นจีงสาตรึงจราอันเนเป้สอบได้สาตรึงโจลมนลูกสอบบ้านปีเบตักหายก็ชบเติบยอบาตองโจลมอกสอบต่อตติดปนใต้มนหนึ่งโจ้เก็บบานสู่ขยมมนธาดาลติดบานเต๊ะขยมชลายท้าดาลบานเติบเก๋เอาโจดาลแถมติดลูกซอมจะม้วนโยบาตองกรบใบตักเติบชบขนมเป๊ะซอมนี้ขยมแจตายสังเกตเมื่อบันดาซอมบันดาดำใบเมอร์สเนตกูประโยชน์อจมากรอยนู้มนุกไม้ยวนโดยขณีแจตายมกสู่ขยมท้าไม่บังมอลมีนพลัชแนวีเต้ขยมชายปรับตะเวงท้าเนยมันตอมประกอบเต้บาวีเนยตายปราสเนตดาดานี้ขยมมีพลังสังคมคลาโลตะวีปราสเนตเซงตะเวงขยมมันประกอบจีอย่างนาเต้สมรงจำเมอร์ดอทไงประโยชน์แมนแตนตะจอจากอัตบัตจำเลยดังตูเต๋อได้ลงในนี้เติบแต่บางสตับเนียไปนี้สมสละตะตรมนิสันเนียไงสายนิกชมนังเลือกยกเนื้อผีบนต่อหมกจำเรียบจุดจีบบนต่อติดดูชนะสมอลงในเนียงกันยะรงจำสตับกับใบคันสายยลปิพิษาบาลัยขมายจะสำหรับจงมาจับในการปฏิบัติสายระบบวิชุขมาปอนิทไงนี้ลงในนี้เนบาสตับเนอร์เนตีสไปน์ยอดปีพิษาบาลัยขมายจะสำหรับในตีนี้สู่ดึงดาวโดยโลกสู่วันทีตะการโลกจากแกงดูชนะโซมอาลงในนิงกัญญาตามดานสตับโดยตาเติงจำเรียบสู่โลกจากแกงบ้างจำเรียบสู่ปองสวัสดีบ้านโลกไทยบ้านลูกชายแก้งทัตตาในสัปดาห์นี้ขนมเนตีสไปน์โยลปีพิซาบาลัยขมายทัตตาลูกชายแก้งมีในไว้จองเลือกล่างนำไปแปรตัดดอลพระยาบุญนักสระวิชุขมายป่ะบ้านบ้านไทยนี่เมียนเกียร์พิซาบาลัยจีนานสันตาปลายมอทางบังการทางขมูมีดุจเนียบริสิตโจเตเกียเตมณีโจบาหรือยังอาคามณีโจเตบ้านภาษาบาลีระบอกมานั่งบานทุเรียนเรียนชีวิตต่อสมุติ
บ่าบ่าจังเลยส่งเลือกยาเปียจูเตะบ่าจูเตะนั่งเบอร์ยืนเซเดียบีซาบันไลบันไปม้ายืนยืนบานจูบุกเตะบ่าจูจีเปียบ่านิจรันปลาจีมวยเปียฮะเรามันนี้ไอ้ไซบ่าเปียโจโจน้องเกินปลาจีมวยไอ้ไซเด็กครูสลับซะอาจจะรอเพียงจิมเมตโต้หรือสตาร์ทตัดรอบกวนเกี่ยวเรียบร้อยบอกไหมเอาไอ้สำลับสตรีเชียนเปลี่ยนกันได้ไหมบ่าสตรีสำลับปูซ่าบอกไหมต่อต่อต่อคนต่อใจเมียนเปียได้โจเตะจะตามละตั้งแต่บ่าวเรียชวนนู้สำลับไหมคือเมียนบาปต่อความรังนางกังเตหรือความรังนางกังผุกเตบาปนี้ตามพลอยพุทธศาสนาคือมันอาจจะลบมากเกินเกศาเปริคานก็มันบานเกี่ยงเกี่ยมันดูโลกก็มันบานได้เรียจวนตั้งหลายกาเกี่ยมหาเรียบรอหายกู้สุยเรียซากาเปียเกี่ยบอกลุ้นมนช่วยมนุษย์เจียบเซ็งเตี้ยเติมช่วงเจียบระยะช่วงบ่อประตาเจียบซะดอกเตยนกเจ้าก้ามโปรตีมวยหายบังพลังโปรตีนุกบกุลนุกช่วงท่าเจียบบกุลอัดกับนาเจียบบรอระมลคุณโดยชนะจุดเตะโดยนั่งระมลคุณกับบานหรืออัดกับนาบ่าจังเปียจูเตนั่งเมียนในจังถ้าบอสันยิบอร์เตนั่งบ่าบานเพื่อมปืมอเลือเจียดเจียมจ่าตะใดนั่งบ่านั่งดอเกหายทาเจียมลกุลบ่าจีเจียมลกุลจังรมลกุลนั่งตุยนั่งจูเตบ่าบ่าประตอมาเทียดเปียท่ามันนี้จูเตมันนี้ปลายเจียเพียสาบลัยท้าสัมปลปอเพียนี้ปราเพียบรอพ้องสตรัยพ้องรวมบรรจบนี้มอกปีมุกนี้บ่ามุกบุกนี้มุกนั้นเพียสาบลัยปราทามนุกบ่าปรกสรัยบ่าจีนียมเจียกุนเนียมสมานังมุกซาบาคังสัมบาสังเครียมไม่จะตามกาขับสำลับไอ้นั่งกี่หาค้ามุกบาไอ้ตอนี่นี่นั่งเซโนจึงโนตัดใส่มาเออนั่งนี่ปกนนนี่นั่งเปี่ยมีเมาปิดเปี่ยมีเยนี่หรือกอกสัตว์ไรเรียกเรียเรียกบาเจียนี่เจียเจียเยนี่บาดยังอ่านทาเชียเยียนี้กับบ้านหรือก็ขับยานี้ละสัตว์ไรขมายบาดพี่ช้างเปปานลายซอยเรียสัมบัติเตอร์กีเอาชมพูกระอองท่าขับยานี้จังเปียนี้นี้นั่งเมียนในสำหรับสัตว์ไรได้จีเนะดักนองปุ่มพอดบอกขมายบาดดอนนุ่นเนาจึงเนานั่งยังอ่านทำนุ่นนุ่นนั่งแปรมาถักบุญโดยจะเปียถาทอมันนุ่นและทอมันนั่งปลายที่รู้มันนี่จูดเตะหรือก็มันนี่จูดนั่งเกี่ยกายต่ำเปรอะได้อาจเอาจะเตรียเรียนนี้ปลายเพื่อสักสังเครียมสำลับอุสักเตรียเรียนเตรียมตะไบกาเจกันแน่กองปอบคลายปีดำน้องสมัยมหานครนู้ตายโซท้าให้หมุนนี้จุดเตะปอนรังนางกังเตะโซดมรอยสมใบจอกบานุกองตัวสตรึกเลียอาวุธติดใจบานิกยังจังโซดอเพี้ยกลายเมียนนาจังเรียนทอบาโซตึบาให้หมุนนี้จุดเตะปอนรังนางกังเตะบ่าพอยืนจังโซทอนั่งโซแต่บ้านมารอจมไปจับรอไงบ่านุกองตอสตรึกและอาวุธติดใจนั่นเป็นเรื่องปุ่มตะตางขึ้นเป็นสมัยโบราณนั่งโซจังบ่าบ่าพอมาเตี้ยเตี้ยทับ
វាអញ្ចឹងបើប៉ោងបើប៉ោងហ្នឹងគេហៅបតើបាបតើហ្នឹងមានអីអញ្ចឹងដល់សាសហ្នឹងបាសាសហ្នឹងវាសាបាលីប្រែថាសកម្មភាពបណ្ដាលឲ្យប្រែព្រួលបាសាសមានជីវិតហៅថាការបំលាស់បាទអញ្ចឹងវាឃើញថាវាបតើសាសហ្នឹងបើនិយាយចំទៅប្រើក្នុងពុទ្ធសាសនាហ្នឹងមានន័យថាបើយើងរៀនធម៌រៀនធម៌ហ្នឹងសំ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 ទៅយូរយូរទៅនឹងបានសម្រេចចាំនិយាយចឹងបាទបតើឋានមានន័យថាបានទៅដល់ញាតកាទាំងពើសន្តានឯបានបបាយឆ្លាក់ចែកឋានទៅហ្នឹងបានស្ដាប់ឮចឹងបតើសាសហ្នឹងមានន័យថាចង់ប្រែទៅមានន័យច្រើនណាស់បាទដូចជាបេតុងយើងកំពុងដើរហ្នឹងក៏បតើសាសដែរបើសិនណាមានបតើសាសហ្នឹងទេយើងត្រូវដាក់ចោលខ្លះហើយអត់មានសំហើមអត់មានជាមនឹងរត់នៅក្នុងកាយរបស់យើងទេបាទអញ្ចឹងការកើតឡើងនៃសង្ខារឬក៏ការបង្កើតឡើងនៃសភាវៈរស់របស់រូបបញ្ខាហ្នឹងគេហៅបតើសាសបាទតាមបន្តទៅទៀតយើងបកប្រែដល់ពាក្យភក្ខវីអ្នកវានឹងខ្ញុំដូចជាប្រែម្ដងហើយប្រែថាបង្កើតតែបាទភក្ខវានឹងស្មើនឹងភក្ខបូកៈបូកវាជាភាសាបាលីបាទភក្ខនឹងស្មើនឹងភាវៈឬជីវិតកៈនឹងប្រែថាផ្លូវវានឹងមកពីពាក្យថាវាវត្តសង្ខារឬក៏សង្ខារធរភក្ខវាប្រែថាផ្លូវរបស់ភាវៈធរបង្កើតឲ្យមានសង្ខារធរបង្កើតឲ្យមានជីវិតវាវត្តសង្ខារអ្នកសាងបាបរមែងទទួលផលបាបបានយ៉ាងណាបុគ្គលបន្តាព្រះកវីជាបុគ្គលប្រសើរកន្លងបាទអញ្ចឹងព្រះកវីនេះគេច្រើនប្រើទៅចំពោះតែព្រះពុទ្ធអង្គដែលបានត្រាស់ដឹងឬក៏ព្រះឥសីដែលព្រះអង្គនោះបានត្រាស់ដឹងទៅលោកវិលោកសរសេរជាមេគាដូចជាព្រះសេរាមេត្រីអញ្ចឹងព្រះអង្គបានត្រាស់ដឹងអំពីការតែសេចក្តីទៅបានឡើងដល់រាជនៅក្នុងរាជសតវត្សទី13ហ្នឹងបានសាងធ្វើអក្រក់ត្រង់សម្លាប់បំផុតពូជសាសន៍ខ្មែរដើម្បីបញ្ចប់ភាពសៅម៉ងរបស់ខ្លួនហ្នឹងយ៉ាងណាយ៉ាងណាហើយបរទេសហ្នឹងក៏បានចូលមកធ្វើទុកបុកម្នេញកណ្ដាលយកព្រះនគរខ្មែរបាទយ៉ាងណាយ៉ាងណាហ្នឹងគឺបាទព្រះអង្គលោកបានសរសេរទុកនៅក្នុងប្រាសាទបាយ័នជារូបចម្លាក់បាទជាអក្សរបុរាណឯដើមហ្នឹងអំពីការថានៅក្នុងកាលមួយវេលាមួយនោះក៏កើតហើយកើតអីចឹងទៅកាលមួយវេលាមួយហ្នឹងក៏កើតអីចឹងទៅដែលយើងសពថ្ងៃនាំគ្នាហៅថាព្រះពុទ្ធមីនោះហ្នឹងហើយគេហៅព្រះកវីបាទហ្នឹងព្រះកវីអឺហើយដូចជាជាតាមួយហ្នឹងគាត់បានរកឃើញកុំព្យូទ័រទីហោចាំងចោថាបរទេសជប៉ុនអាមេរិកហ្នឹងគេរកឃើញបច្ចេកវិទ្យាជាន់ខ្ពស់ដល់ថ្ងៃនេះមានឡានមានម៉ូតូអីយ៉ាងណាយ៉ាងណាជាតាបាលីហ្នឹងការដែលគេរកឃើញការដែលគេបង្កើតបានហៅហ្នឹងជាតាបាលីហ្នឹងប្រែថាព្រះភ័ក្ត្រវិឬក៏ព្រះកវីបាទអញ្ចឹងការកើតឡើងការប្រពត្តទៅដោយវត្ថុមួយអាចធ្វើឲ្យក្រៅវត្ថុមួយទៀតបានហ្នឹងព្រះអង្គលោកសម្ដែងថាភក្ខវីបាទភក្ខវីនេះគឺបើយើងសិក្សាពីខាងមុនយើងខ្ញុំបានជម្រាបហើយមានពាក្យ២បើយើងអានថាភក្ខវីសម្ដៅទៅលើពុទ្ធសាសនាបើយើងអានថាភក្ខវាហ្នឹងសម្ដៅទៅលើព្រហ្មញ្ញសាសនាហើយអញ្ចឹងបើបងប្អូនមានចំណល់ថាម៉េចក៏ភក្ខវាភក្ខវីដូចតែគ្នាម៉េចក៏មួយព្រហ្មញ្ញមួយពុទ្ធសាសនាយើងកម្មសិក្សាបន្តទៅទៀតព្រោះខាងនេះខ្ញុំបានពន្យល់ម្ដងហើយភក្ខវាហ្នឹងបាទហើយបានបន្តពីភក្ខវាមកយើងបកស្រាយពីឧបដត្តបាទឧបុហ្នឹងភាសាបាលីប្រែថាពុកបាទហៅឪពុកក៏បានហៅថាលោកពុកហៅថាបិតាហៅថាបុរសបាទជាអ្នកផ្ដល់កំណើតបាទមិនមែនបង្កើតទេកុំឲ្យច្រឡំណាឧបុហ្នឹងភាសាបាលីមានឆែកចែងជា4បាទក្នុងសង្ខារធម៌ហ្នឹងគឺទឹក1
đầy muối, chòi muối, bà tận muối đầy muối, chòi muối lươn muối chẳng buồn năng cứ chiếc bộ. Bà thầm bà chờ lươn bò nà chạc, để bò nà chạc năng có đồng thiên năng buồn năng bàn hào ý. Bà năng hát cái hát khu, bà đôi thiên xa bà lây năng cái sâu thả ưu mẹ. Bà dường bà đông mà, dường bà đồng thiên năng buồn năng cái ưu mẹ năng ở thiên năng buồn năng nào. Màu rùi hói bàn tạc, tạc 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 miền này thà, cứ chạy ca để đọ cho bà đứa gặp cặp. Thì họ đã dừng dơ, dọa lập mùi thân màu, bỏ cặp các bà hơi chân tứ. Nâng hãy khai tạc, hãy bàn dương non khi cho phải lập nâng, phải trả lập nâng hô tới nơi to, tại cái bò tư. Tạc nâng miền này thành chân, phía bộ phà ma đô dịch bôn. Rồi bỏ miền ta nâng trời bàn bây đa nâng bàn bà phư ôi. Ở ba chân tư rùi hai cỏ bàn dâu thiên tận buôn để con bọn chạc bàn hai nâng. Dâu tư để xa xúc nực nông cơ bồn đúng. Tầm bây ôi cỏ ca chia tầm nào nâng hai cái hai ốc bạc. Và ốc bạc nâng miền đây đàn chân. Thì ho đôi chị dương dâu bao ngọt thông. Rồi hai tới dương dâu mà tròn và su. Rồi hai đặt đây thì chú bơ mua cho tất nông nâng. Rồi hai dương gọc lông. Dương gọc lông bao ngồi ở chỗ cho bình tới rồi tự bao ngắn á. Bà nâng cái gọc này hai ốc bạc này. Vì ốc bạc nâng trả ná dương ta ốc bạc phẩm phoan. Điên này tha dương bàn chọc. Chọc cái ca đó bò nè tầng lai nâng chỗ tất nông tầng lai mùi. Rồi chụp lọc mùi dân tới cái hai ốc bạc phẩm phoan. Điên này tha dương phẩm mô cho tất tốt nâng nông tầng lai mùi. Điệp đôi ở phục ma thả phục nâng bàn sông thiên tầng buôn tất đầy lương sở nâng bàn hai. Rồi bàn và châu tất nông tạp hìa vẹ rồi bò mặt đài nâng. Bà rùi hai tới có đo gầm nai bàn cao tới chia. Một bàn thu riêng biệt thì vật đài nâng. Nâng hai dầm tư bài nâng cái hai ốc bạc. Ốc bạc nâng miên bơ chá nà. Tôi chia ốc bạc dù riêng. Ốc bạc ra. Ốc bạc này dụ rốt mình trây. Bà chân ốc bạc nâng cứ miên chá hẳn hào đập đông. Dơ ở quay môi đập đông mà đẹp xa khóc. Bia xa bà lây nâng kia hai ốc bạc. Bà chân dân bà to mà tiết đôi đất. Bà đất nâng miền này thà. Cứ đập bong nâng chân. Chân ai đôi thiết đây mà mát. Dương sạch xa tới cứ thà chân nâng. À quay có cao trên bịt đây. Bà chân. Đôi chìa ốc bạc thầm con mùi chẳng kì phục mô tất kê chiếc. Đôi à riêng nâng à, à riêng dương tập ngay nâng ai gái ốc bạc tập. Biên này ốc bạc thầm con, biên phẩm man tất kê thật đọc tất kê chẳng châu ruông khía mau. Bà nâng ai ốc bạc. Biên này thà ca tôi chìa bạch ca mùi để dương bàn phát đông khía. Còn ca lăng đầm bây sập hiệu vẹt thô na mùi đi co đầm bây cho bạc mùi. Tầm bây thằng cung mùi, tầm bây nghe chua nông ca ruộng nơi. Bà rà bòm đồ chiếc nắng. Chẳng ca bà mô phúc đông nơi cô dùm nứt. Riêng riêng luôn, rà bò bà tê thằng đọc cho thật tốc nơi nông lọc mùi. Tầm bây ao chiếc sang nơi nông bà tê thằng đọc nâng ruộng ruộng châu khỉa bán. Nâng ngay cái hai ốc bạc thầm bòn. Bà chẳng ốc bạc đắc ốc bạc thầm bòn nắng cứ. Rè mò thả ca bằng ca nắng ca phúc đông lớn. Tầm bây ruộng châu khỉa. Và tại vì tôi máu bàn dương sạc sạc biệt mùi tiết cứ về kệ thoa. Về kệ thoa nâng trong khuyên kê tài sâu tới tàm vô đà ràm chỉ trơn. Vẫn tại khi ông bằng đăng thả táp ra xong ông cứu bóng đăng thả về kệ thoa prai thả ca bằng ca tê bằng tăng tê tàm ư. Và cô chạy thả sâu sâu tới biệt nâng lộ hốt bao giờ xê thả á bạch chắc về kệ thoa. Và biệt nâng bằng trời tê. Bà nhưng mà chẳng riêng mà đoàn rùi hơi. Cả nà bà xanh thì dương dâu ạ. Thế ta bị mộc về kệ thoa. Mình bàn tê biếc về về. Nâng miền này thà. Đôi chữ ca khu chữ châu vinh. Thì ta bà lây nâng cái thà vinh. Về nâng. Vinh bà châu khi dịch lông mùi nâng cả về. Đò kệ thoa. Thì ta bà lây nâng sắp ngay cái khai mau. Thì ta khá má. Anh khá cao. Có đà thả nâng to cao. Bà mình cả lấy chứ đó. Cả lời. Trong bàn
này là cứ chỉ vật muối bàn cả lang vật hậu muối bàn cả lang và ai đôi khi nông nông phân công ba vật thọ nắng đôi tham miên bèn mà ăn trời bàn trạc đằng lang và nâng ngay trạc cả trạc đằng nắng cứ nông phía xa không hề cứ về cái thoa nắng ai trong việc về cái thoa nắng trai tham bằng cả làng đài và ai tập tòa mà tiếc đôi chút biết hạt tòa là cha và nhầm dây hàng một nâng anh còn con nâng từ cả chỗ cả để xa tục nơi đô của thiên thần phu nâng tập tây lương cho nâng là toàn chỗ mía máu ấy bằng họ chỗ từ nông chạm môi và phần na chỉ phục nâng mà tái khi đôi dây hàng cao chân còn tai bôi dương dây bị phục trung bình trẻ rất nắng biên này đặt phục ban đây dương biên thiên phu nâng ngày và tất đầy dương cho lắng đồng nghề tới bằng cá bán tới chiếc của phải đầy ai vơ chung quân trẻ tất nâng tới và nâng kê hát bó nạ chá chẳng mà miên bà lây chỉ ra anh kê thô bó nạ chá nâng cá bán tới chiếc ca ba cú chỉ vất mà nô chá chá phải đàm tay anh dây là kê thô bó nạ chá tới ra tập bài cổ hợp trâu tới cá tất tâm nữ bình tập rây đó ná và bánh kê xa bà lây an thật bó nạ chá của biết chạy chạy nó nhằm đôi chữ bàn bình dung hơi tài mau thả chạy qua rồi và đôi chữ bia à sắp thâu đầy miền riêng mưu và đang chạy nâng đọc bia tha bằng cả bàn tay à lời dư và to bình năng máu mà bao bia thật chút xúc nâng được xe chớp tơ chừng vô và chẳng dương bàn chia bia xa mà lấy dương dương bằng mày tới và cho bộ bơ chừng bơ nâng cho nâng cứ ai cho phê ban thật chết cho chừng chớ trai thật chơi và bà lập quý bơ chừng bơ đi dương ban đăng hai bơ gà na dương ai chùm nua đời bơ nhé chẳng là lời trong nâng về miền bơ chừng bơ miền bơ bóng bơ bóng và cha lấy dương chùm nuôi hỏi nhà của bạn đây à lấy dương chùm nuôi chương cũng là chuyện vợ nó chùm nuôi đòi vợ mình thấy và dương khương tha vợ nâng pi đong tre ma thập tiền và dương chùm nuôi chương vợ đòi vợ tới dương khương vợ pi đong nâng kia ta mà lấy ăn thập tiền tiền đòi dương được xây thành khai bị châu nia tới an thập tiền bà tiền nắng kia ta mà lấy tài tháng ca chui bà chẳng ca chui chẳng lai đại ban chế chừng đeo tư hai chui này chẳng gì bà dương cha chụp chụp đó nè từ nhìn đẹp la tháng bọn màn chụp ao y tê của bọn mà ông chỉ trang là miên bọn châu tư chui lũ lô và chẳng liên này là tê và bót nắng quát rồi tầm liên chơi chùm nét hay ai chui mà đâu luôn bán bán hay thật chút chẳng phèng phèng nắng liên này là chui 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 mà đâu sát nắng ao chlon khót biêu quát ở phòng khá là khó ao chlon khót tục thầy ao chlon khót ca lập má ca phrey kliên ca ọt kliên này thật hòn nắng ai quan tới đó thọ phạm bậc ca cứ mê ta ca bà na mu tự ta ô pê ca tộc kháng lu cứ bao nhiêu mua thả chục bà miền này khá nắng gọt dây lên là tháng chục bà ca ta chica lấy à nắng ọt rơi đi tiền nắng mình ai ta nắng kia ta chẳng bán đòi ta thả chục nắng gọt miền bậc ca sẽ cái đây thoạt nông nắng bàn đi cứ miên tại ca chui mà mốc đi từ ba chục bàn bà chẳng chục chục nâng dương khuyên sắp ngay cầu bông phá ôn dương trơ biết nâng khâu trơn ý anh chục bà anh ca tì trây ăn lấy à khâu hơi bông phá ôn chục nâng kì hầm dây chẳng đi chục nâng trai máu tha cá bằng ca tàu miên ca chui chỉnh châm bị bạch hay là xa khía bà bằng ca đòi miên ca ruôn nư màu thiệp kia bằng ca đòi miên cổ sao thoa rồi viên kia
ប្រយោជន៍ទេអីមែនបើយើងសិក្សាតាមពុទ្ធសាសន៍គឺច្បាប់របស់ពុទ្ធ
លោកចៅកៀងបានលើកឡើងពីភាសាបាលីមួយពាក្យថាចូតិនឹងគឺផ្ទុយទៅនឹងពាក្យថាអត់កំណើតឬក៏រមិលគុណអញ្ចឹងពាក្យខ្មែរយើងច្រើនតែពុកម្ដាយគេកូនថាអត់កំណើតបានន័យថាកូននឹងធំឡើងក្តីនឹងគឺច្បាស់ជាមិនអាចរកស៊ីមានបានមិនមានអ្វីជាគបភាសាឬគឺលំបាកលំបិនអីចឹងទៅមិនមានភាពរីចម្រើនក្នុងការរកស៊ីចិញ្ចឹមជីវិតទាំងចំណេះវិជ្ជាទាំងការរកស៊ីនឹង អញ្ចឹងបើយើងមើលថាពាក្យថារមិលគុណអត់កំណើតអីអញ្ចឹងយើងបើយើងមើលពីជនជាតិមួយដែលតែងតែទន្ទ្រានទឹកដីខ្មែរតាំងពីសតវត្សទី13ចុះមកដល់រហូតបច្ចុប្បន្នហ្នឹងឃើញថាអ្នកទាំងនោះដូចមិនមានការអត់កំណើតអីទេហើយឥឡូវគេកូនចៅគេជំនាន់ក្រោយហ្នឹងគេមានជីវភាពល្អជាងម្ចាស់កំណើតទឹកដីកម្ពុជានឹងទៅទៀតអញ្ចឹងពាក្យថាចូលទេដែលលោក ចែកកែបានលើកឡើងបាញ់មិញថាអត់កំណើនដូចជាឬរៀងកូនតិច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 ពីពាក្យចូលតើគឺអត់កំណើនឬក៏រមលគុណបាទមិនអាចប្រែចឹងបានខ្ញុំចង់ជម្រាបតើណាចង់ជម្រាបទៅខ្មែរយើងអស់គ្នាហ្នឹងឲ្យលែងជាកូនយើងចឹងខុសហើយភាសាហ្នឹងគេចូលតិចហ្នឹងមានន័យថាគឺជាបរិសុទ្ធទាំងឡាយណាដែល ដែលអាចជួយជាតិនឹងឲ្យទៅជារុងរឿងបាននឹងបានហើយជួយទេហើយចំណែករមិលគុណឬអត់កំណើនឹងយើងមិនគួរជាកូនទេព្រោះដូចជាបញ្ជាខ្មែរអញ្ចឹងហាមប្រាច់មិនឲ្យជាទេព្រោះពាក្យហ្នឹងគេសម្រាប់ប្រើជាមួយបរទេសដូចខ្ញុំបានបញ្ជាក់អញ្ចឹងណាបរទេសណាដែលកើតមកចូលមកពីប្រទេសមួយផ្សេងចូលមកក្នុងប្រទេសយើងមក ហើយមកការសម្លាប់ខ្មែរមកធ្វើបាបប្រជាពលរដ្ឋខ្មែរជាស្ថានហ្នឹងគេហៅថាវាបកកើតដែរវាបកកើតការសម្លាប់ដោយថាតំបើយើងដីធ្លីអីចឹងទៅអាហ្នឹងបកកើតដែរប៉ុន្តែគេមិនមែនហៅជួបតេតទេបើគួរស្អោះហ្នឹងគេហៅរមិលគុណឬក៏បើគួរអត់កំណើតបាទបច្ចុប្បន្នកាលហ្នឹងថាវាមិនទាន់ស្លាប់បើថាបើយើងជឿលើប្រវត្តិសាស្ត្រដល់ពេលស្លាប់ អត់បានមកកើតលើពួកផ្លែដីវិញទេដោយសារទៅអត់កំណើតមានន័យថាមនុស្សនៅលើទឹកដីគេមកទទួលទានបាយទទួលសម្លរដែលបានកើតនៅក្នុងទឹកដីគេហើយមិនបកកើតឲ្យពួកគេនឹងបានសេចក្តីសុខនឹងឲ្យគេហៅជួនរមិលគុណឬក៏ជួនអត់កំណើតតែដល់ខ្មែរយើងបែរទៅជាកូនជួនឯងជាខ្មែរថាអត់កំណើតអាហ្នឹងខុសហើយ ចឹងបងប្អូនខ្មែរដែលរៀនភាសាបាលីត្រូវយល់ថាពាក្យខ្លះយើងអត់យល់ពាក្យចូលតែហ្នឹងវាមានន័យយ៉ាងម៉េចហើយពាក្យអត់កំណើសម្លគុណហ្នឹងមានន័យយ៉ាងម៉េចយើងអត់យល់បើនិយាយទៅជាដល់កូនចៅយើងវិញខុសហើយបាទអាខ្មែរមិនអាចជាកូនខ្មែរថាអត់កំណើឬរមិលគុណបានទេដោយសារតែពាក្យហ្នឹងគេសំដៅទៅលើបរទេសដែលចូលមកហើយវាបានបកកើតការសម្លាប់ ការធ្វើទឹកបុកម្នេញដល់ជាតិសាសហ្នឹងអាហ្នឹងគេបានហៅថារមិលគុណឬក៏អត់កំណើតបាទអញ្ចឹងយល់ទេបាទបាទបាទមួយទៀតលោកចៅកៀងមុនហ្នឹងក៏បានណែនាំថាឲ្យសូត្រ108ចប់
នោះគឺថានឹងធ្វើឲ្យស្ត្រីឬក៏អ្នករមិលគុណអ្នកអត់កំណើតដែលមករស់នៅក្នុងទឹកដីរបស់គេហើយកាប់សម្លាប់គេនឹងធ្លាក់អាវុធពីដៃ អីចឹងទៅប៉ុន្តែបើយើងមើលទៅតាមការលើកឡើងពីចាស់ចាស់បុរាណឃើញថាធរបល័យអីហ្នឹងបើពេលទៅប៉ះគ្រាប់កំភ្លើងដែលមានកម្លាំងបាញ់ខ្លាំងអីចឹងទៅដូចជាថាដូចចាញ់អីចឹងទៅចាញ់ច្រាបបើអាវុធអីគ្រាន់តែលើកដាក់ដៃកាប់ដល់ទម្ងន់ដៃនឹងគ្រាប់កំភ្លើងវាខុសគ្នាឆ្ងាយណាស់អញ្ចឹងការសូតហ្នឹងវាធ្វើឲ្យដូចជាចាញ់ច្រាបគ្រាប់កំភ្លើងគ្រាប់ម៉ាស៊ីនអីចឹង ថាអញ្ចឹងការស្នើការណែនាំថាសូត្រ108ចាប់ដើម្បីស្ត្រីបកចាញ់អីចឹងឯងលោកជើងគៀងមានអ្វីចង់លើកឡើងណាតកតងរឿងគ្រប់កំភ្លើងវិញថាហ្នឹងខ្ញុំក៏ចង់ដែរចង់ពន្យល់បន្ថែមព្រោះយើងនិយាយនេះយើងនិយាយកាលពីសម័យមហានគរណាយើងបញ្ជាក់នៅក្នុងហ្នឹងដែរកាលសម័យបុរាណរឿងសតវត្សទី13ហ្នឹងយើងជាកងទ័ពហ្នឹងបានសូត្រថាហេមុននេះចូលបនរាំងណាំងកាំងតេ បាទយើងសូត្រចឹងគ្រប់108ចោលទៅឃើញថាស្ត្រីនេះជាមកឈ្នានពានយើងហ្នឹងបានថាអាវុធតៃមានរូបចម្លាស់ទេឆ្លាក់នៅនឹងកោតោណាបាទក៏មាននៅតរិទ្ធផងដែរប៉ុន្តែយើងតបថ្ងៃយើងឃើញថាអ្នកដែលឈឺធ្ងន់ហ្នឹងពីសម័យបុរាណហ្នឹងក៏បានឆ្លាក់អស់ទៅហើយស្ដីពេលហ្នឹងក៏បានចងសម្ញពីគៀហ្នឹង ដាក់ធោះផ្សេងនៅក្នុងលំហមេឃហ្នឹងបើយើងសូត្រធម៌ហ្នឹងទៅធម៌ហ្នឹងគឺសាកអត់មានប្រកែកដូចពីដើមទេប៉ុន្តែឥឡូវយើងត្រូវឲ្យយើងងងព្រះសាលបងសូត្រទៅត្រៃលោកស្រុកទីយើងការសង្គ្រាមព្រោះយើងជាពិភពលោកហ្នឹងមានតែថ្ងៃសង្គ្រាមនឹងទៅទីកន្លែងទាំងអស់ឥឡូវស្ដេចទីនឹងផ្លាស់ហើយបើតោះណាយើងខ្លាចការសង្គ្រាម ความเรียบร้อยโตเตอร์ที่ต่อประกาศเตรียมไตรโลกาไอเตสลาสันเรายืนโตเตอร์อดมีนาประชังยืนยืนกบาลรูจูดูสมัยมหานครยังไงบ้านนี้จีจ่ายตนาได้เชิญจองต่างหางแต่ก็เลือกครับยืนการเตรียมโดยอะไรเลือกเตเก้กันได้กันบังบอกนี่จังไตรในชั้นยืนโตเตอร์ยืนงานการพุทธศาสนาเรียนตะโคเตอร์ไอ บาปตอนยืนจังโตเพื่อยืนกาเปียเตอร์คลายใจเลยมีบวชอะไรคาเจริญได้โตทอนังเตอร์อาจุยเอายืนนั้นบานฟองปบเติมปอนในจังได้ควรนั่งจิตพอปุตตะนาบาให้มณีโจทย์ปอนร่างนางกลางไปปฏิหารโดยเจียปวดจามมีใจเติมเตอร์ร่างไงหาใจเติมจางใจเติมมีบวชอะไรจังโดยยืนโตทอนังก็จุยยืนบานคลาไป บ่านั่นคือจังนะบ่าลูกจักแก้มให้ทำไมจะไปโซนนอลมาร้อยผมใบจ้อมโดยจะฉลาดนะโซนปีไปจ้อมบ้านนะอ่ะเต้ขบวนโบราณนั่งตอนมาร้อยผมใบจ้อมบ้านเฮาเบียตาบันไลนั่งยินในทาตอนครุฑมาร้อยผมใบจ้อมบ้านนายยืมหางหน้าแปะสั่นมาร้อยผมใบจ้อมนั่งยินในทาบ่ยืมเกยตามปีสมัยโบราณ ប្រទេសខ្មែរទាំងបួនហ្នឹងបបោចូលគ្នាជាចក្រភពមួយទៅយើងមានខេត្តហ្នឹងមករយសំបីអញ្ចឹងកាលណាតើយើងសូត្រឲ្យគ្រប់មករយសំបីខេត្តហ្នឹងហ្នឹងហើយតែគេភាសាបាលីអានថាពណ៌ម្ចាស់គឺកើតអំណាចនៃធម៌ហ្នឹងសិល្បៈហ្នឹងឡើងអញ្ចឹងបានលើកផងទៅដីតបៈធម៌ឬក៏អ្នកបួនទាំងឡាយហ្នឹងតែងតែរាប់ อาเจ้านั่งบอกเตยมารอสมัยกรอบนั่งเมียนในทาตอตรุ๊กมารอสมัยกรอบนั่งอาดูจิรูปเยะเมียนหาสมบูรณ์เตยปานเมียนหาสมบูรณ์จิตพอตางตรับแต่จิตวายใครขมาติดดาวนั่งหาบาใครดังบอกอังโลกบานจองสมัยเมฆเรียในเรื่องเมฆน้องประกาศหรือต่อไปไปตัดใดนั่งจิมารอสมัยจิมเรีย การอาญาโทษครุฑมรอยสมัยบานตังปอนจักรนังแปนบาจะยึดทรงตะปามจอบจอบไอ้มันปานเต้ครุฑปอนจักรมันมันอาจจะช่วยยืนได้บ่าบ่าประจำประเดี๋ยวสนับวิสุขมาปอจิตติมิตรัยลงเนี่ยเติบแต่บานตามดาสนับในเนื้อที่สไฟยุลปีพิสามเลยขมาย
ខេញថាមកដល់ពេលនេះគឺដល់ពេលដែលត្រូវបញ្ចប់កម្មវិធីហើយខ្ញុំបាទក៏សូមធ្វើការបញ្ចប់កម្មវិធីសុដេញដល់ទៅកាន់លោកចៅកៀងតែត្រឹមនេះសិនហើយសន្យាថានឹងទីនេះនឹងវិលមកជួបប្រិមិត្តនៅសប្តាហ៍ក្រោយទៀតបាទសូមអរគុណនិងសូមជម្រាបលាលោកចៅកៀងបាទ បាទសូមអរគុណខ្ញុំក៏សូមអរគុណអ្នកទាំងអស់គ្នាបាទទាំងព្រះសេនាអនុទេរៈគ្រប់ព្រះអង្គដែលជាអ្នកបួសឬក៏អ្នកដំរុកមូលទាំងអស់ដែលបានស្ដាប់ហើយជួយពិចារណាហើយបើពាក្យណាល្អឬយ៉ាងហើយពាក្យណាមិនត្រឹមត្រូវឬអាក្រក់ហ្នឹងគឺមិនទេធម្មតាជាការបកស្រាយទេបាទសូមអរគុណសូមជម្រាបលា លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល1ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមេមីងនិងសហការីនៃវិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ